តោះចូលមកភាសាទៀតបងប្អូនចាចូលមកភាសាទៀតត្រូវភាសាមិញហ្នឹងទូរស័ព្ទដែលខ្ញុំ live មុនហ្នឹងអស់ថ្មខ្ញុំនឹងបង្ហាញផុសតាទាំងអស់ហើយខ្ញុំផ្ដាំតាម live ខ្ញុំតែម្ដងចាឈប់ទៅបង្កបញ្ហាលៀបពណ៌ផ្ដល់បញ្ហាឲ្យគ្រួសារខ្ញុំទៀតណាចាឈ្មោះវាឈ្មោះស្អីគេលាក់ម៉ែតាក់ញ៉ានបាំងវានៅណាម៉ាក់យកតាក់ញ៉ានបាំងមកខ្ញុំបង្ហាញបង្ហាញបង្ហាញបងប្អូនទៀតយកតាក់ញ៉ានមកបង្ហាញទៀត slow ណាស់មិនបាន អីទូរស័ព្ទអត់ថ្មទាំងអស់ហ្នឹងខ្ញុំបង្ហាញផុសតាងទាំងអស់ដែលវាធ្វើដាក់គ្រួសារខ្ញុំធ្វើដាក់ខ្ញុំលួចលុយខ្ញុំដោយវិធីណាវាបានធ្វើស្អីខ្លះនៅក្នុងផ្ទះនេះហើយផ្ដាំហើយផ្ដាំទៀតណាកុំចេញទៅផុតហើយបកបញ្ហាឲ្យនៅក្នុងផ្ទះនេះទៀតហើយកុំទៅលៀបពណ៌បើណែឯងមិនធ្វើចោលណែឯងមិនលួចគេទៅមានសិទ្ធិឯណាផុសរូបណែឯងហើយអ្នកជឿហ្នឹងប្រើនេះប្រើនេះគិតផងនេះសតិបញ្ញាគ្រប់គ្រាន់នៅក្នុងការគិតណាប្រើសតិគិតតិចបើកូននឹងអត់បានលួចខ្ញុំមូលហេតុអីខ្ញុំយករូបកូននឹងទៅផុសទី1ទី2ថាខ្ញុំតនេខ្លាំងណាស់ណាមិនមែនដែលយកកូនក្មេងនឹងយកមកលេងសើចត្រូវគិតអញ្ចេះផងមុននឹងជឿថាក្មេងនឹងវាអត់បានលួចលុយខ្ញុំខ្ញុំធ្វើអីខ្ញុំអត់ស្គាល់ច្បាប់មែនតែខ្ញុំនឹងចេះតដាតនេយករូបគេមកផុសឲ្យស្រីថាគេចោលមែនតាឥឡូវចប់មកមើលផុសតាំងដែលវាលួចនេះបងប្អូនចាំងហ៎ចាំងពេកហ៎បងប្អូនឃើញហ៎វាបានទៅប្រាប់ខាងវិញដាក់ចូលករណីវិញខ្ញុំដាក់ចូលករណីវិញខ្ញុំបានអត់បងនេះលេខ069 96 4282លេខ069 96 4282លេខហ្នឹងគឺជាលេខរបស់វាដែលវាប្រើផ្ទាល់របស់មីចៅហ្នឹងដែលវាប្រើផ្ទាល់ចារបស់មីចៅហ្នឹងដែលវាប្រើផ្ទាល់ព្រោះវាចៅយើងត្រូវហៅវាចៅចាហើយជាមួយនឹងលេខកូដវាលេខកូដវិញវា4ខ្ទង់នេះលេខកូដវា4ខ្ទង់នេះលេខកូដវិញវាណា8569ចាហើយខ្ញុំឲ្យមើលឯកសារថាវាលួចបានប្រមាណខ្លះនេះបងប្អូនឃើញទេផុសតាងដែលវាលួចលុយខ្ញុំហើយវាបានទៅប្រាប់គេថាវាអត់បានលួចទេនេះចាំតិចខ្ញុំឲ្យមើលពីលើមកអានេះមួយបង2បង3បង4បង5បងនេះអានេះលុយរៀងក្រាលណាក្រាលក្រាល2បងនេះក្រាលក្រាលបងប្អូនមើលប្រហែលបងគាត់ក្រនឹងបានលួចអញ្ចឹងលះបង់ទៅអាណិតម្ដាយក្រោយខ្នងអាអញ្ចឹងមានន័យថាម្ដាយនឹងបច្ចេកឲ្យកូនលួចមែនបងអាអញ្ចឹងបើគាត់អាណិតម្ដាយគាត់គួរណាស់តែខំប្រឹងធ្វើការរលុយបងម្នាក់នេះឈ្មោះស្អីគេនេះអីស្អីគេសុកឈ្មោះស្អីគេសុកបងបើសិនជាបងឯងចង់បង្កើតកូនមកឲ្យកូនបងឯងចេះលួចបងឯងប្រៅកូនបងឯងចោះចាព្រោះនៅក្នុងសង្គមនេះគេអត់ទទួលស្គាល់អ្នកចេះលួចទេក្នុងសង្គមខ្មែរយើងគឺអត់មានចាសង្គមណាក៏ដោយទៅដល់ប្រទេសណាក៏ដោយគេអត់ដែលទទួលស្គាល់ថាចោលទេអ្នកដែលធ្វើចោលគេអត់ទទួលស្គាល់ទេបងចាបើស្រឡាញ់អាណិតឪពុកម្ដាយគួរណាស់តែខំប្រឹងរកស៊ីធ្វើការដើម្បីមានប្រាក់ខែទៅចិញ្ចឹមម៉ែឪណាអត់មានមកប្រឹងលួចលុយគេធ្វើជាចោលទៅឲ្យម៉ែឪទេហើយបើបងចង់ឲ្យកូនបងអាណិតស្រឡាញ់បងដោយចេះលួចរបស់អ្នកដតីយកទៅចិញ្ចឹមបងបងប្រដៅបងព្រានកូនបងចោះណាបងណាហើយមនុស្សដូចបងឯងមានប្រមាណអ្នកក្នុងសង្គមមនុស្សដូចបងឯងមានប្រមាណអ្នកក្នុងសង្គមដែលគ្រប់ត្រចោលវាក្រយ៉ាងម៉េចវាក្រហ្នឹងហើយបានយើងខំយកវាមកធ្វើការមួយខែរាប់រយហ្នឹងអាណិតស្រឡាញ់វាឲ្យលុយវាចាយរាប់រយហ្នឹងទូរស័ព្ទប្រើតែងឲ្យវាប្រើមួយសិតតែ7000ម៉ាក់យកអាទូរស័ព្ទខ្ញុំតែងឲ្យវាប្រើយកមកយកបង្ហាញផុសតាមទាំងអស់អីគាត់ក្រហ្នឹងបានលួចអញ្ចឹងបងឯងរងឯងបងឯងដើររកស៊ីលួចគេដែរមែនបងបងសុកកុងលីសុកកុងលីសុក លីសុករងថ្ងៃបងឯងធ្វើចោលមែនបានបងឯងគ្រប់ត្រចោលកងលីសុកមកនិយាយជាមួយខ្ញុំតទៀតមើលនេះនេះនេះឯកសារវិញដែលវាលួចលុយខ្ញុំជាច្រើនបងណាដែលវាលួចលុយខ្ញុំជាច្រើនបងឃើញទេវាផ្ញើលេខទូរស័ព្ទវាលេខកូដវិញវាដដែលតឲ្យគេបាញ់មកចាឃើញទេចាអានេះសរុបទៅ1,200,000នេះជាប្រុសដែលវាដែលខ្ញុំខំទិញទូរស័ព្ទឲ្យវាប្រើជិត1000ដុល្លារភ្នែក3អាទូរស័ព្ទភ្នែក3ខ្ញុំមិនសូវស្គាល់ទេ iPhone ស្អីគេទេវាខ្ញុំទិញឲ្យវាប្រើអត់ទាន់បាន5ថ្ងៃ3ថ្ងៃ4ថ្ងៃស្រួលបួផងវាយកវាដឹងវិធីបដោះទូរស័ព្ទនឹងទៅឲ្យប្រុសវាធ្វើមិនទេបងចាចាំតិចខ្ញុំប្រាប់នេះមិនមែនជាឯកសារដែលវាលួចលុយខ្ញុំហើយខ្ញុំជឿថាមីមួយដែលធ្វើចោលមកលួចលុយខ្ញុំមកផ្ដល់បញ្ហាឲ្យខ្ញុំឈឺក្បាលពេញផ្ទះប្រហែលថ្ងៃដោយសារវាហ្នឹងក៏វាមើល Facebook ខ្ញុំដែរនាងឯងមើលហើយនាងឯងប្រើខួរគិតពិចារណាឈប់ផ្ដល់បញ្ហាឲ្យខ្ញុំហើយឈប់ទៅលាបពណ៌ខ្ញុំណាចេញទៅហើយចេញឲ្យសោះនេះទូរស័ព្ទដែលខ្ញុំទិញឲ្យវាប្រើអត់ទាន់បាន3ថ្ងៃទេវាហ៊ានខ្ចប់ទូរស័ព្ទហ្នឹងជាមួយនឹងសាប៊ូដោះខ្លួនខ្ញុំ4ដុំហើយវាបានប្រាប់អ្នកដឹកខ្ញុំថាបងនឹងគឺភ្ញៀវឲ្យលុយហើយហើយអញ្ចឹងយកតាបានឲ្យគេទៅបានហើយមិនបាច់យកលុយពីគេទេព្រោះគេបាញ់លុយឲ្យហើយហើយតែក៏ពិតគឺវាផ្ញើប្រកបទូរស័ព្ទនៅខាងក្នុងអាវ៉ាន់ហ្នឹងទៅឲ្យប្រុសវាធ្វើការនៅផ្លូវ271ម្ដុំក្បាលខ្នល់ហើយថ្ងៃដែលវាបដោះអាវ៉ាន់ហ្នឹងវារៀបចំផែនការវាឲ្យជាស្រេចទាំងអស់ថ្ងៃដែលខ្ញុំសូត្រមន្តបងប្អូនឃើញថ្ងៃខ្ញុំសូត្រមន្តមួយថ្ងៃមុនណាខ្ញុំសូត្រមន្តរំដោះគ្រោះនៅផ្ទះខ្ញុំមួយថ្ងៃមុនណាវាឃើញអ្នកផ្ទះខ្ញុំកំពុងតែរវល់ណាវាឃើញម្ដាយខ្ញុំហើយខ្ញុំកំពុងតែអង្គុយសាពះលោកកំពុងតែរវល់ណាវាបដោះអាវ៉ាន់ហ្នឹងឲ្យអ្នកដឹកខ្ញុំចេញដឹកឲ្យប្រុសវានៅពេលហ្នឹងតែម្ដងហើយអ្នកដឹកខ្ញុំអត់ដឹងថាក្នុងហ្នឹងទូរស័ព្ទឯងស្មានតែសាប៊ូព្រោះស្ទាបទៅគឺដុំសាប៊ូហើយអាវ៉ាន់នៅពេញឯងប៉ុន្តែវាខ្ចប់ថង់ GNT ខ្ញុំបង្ហាញខុសតាមឲ្យទាំងអស់នេះជាថង់ GNT ណាខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាថង់ GNT នេះតតែនៅតាមខេត្តបានយើងដាក់នៅភ្នំពេញដាក់យកលុយផ្ទាល់ដៃគឺអត់ដាក់ទេប៉ុន្តែថ្ងៃហ្នឹងអ្នកដឹកក៏វាឆ្ងល់ដែរអ្នកដឹកវាឆ្ងល់ប៉ុន្តែវាអត់មានឱកាសសួរខ្ញុំហើយនឹងម្ដាយខ្ញុំដោយសារឯថ្ងៃហ្នឹងគឺខ្ញុំហើយម្ដាយខ្ញុំជាប់សូត្រមន្តអញ្ចឹងវាបានប្រកបសាប៊ូ4ដុំនៅខាងក្នុងហ្នឹងវារុំជាមួយនឹងទូរស័ព្ទនៅកណ្ដាលអញ្ចឹងអ្នកដឹកខ្ញុំអត់ដឹងថាទូរស័ព្ទនៅក្នុងហ្នឹងទេហើយវាខ្ចប់ជាមួយនឹងថង់ GNT ឲ្យយកទៅបើវាដាក់ថង់ខ្ចប់នៅពេញធម្មតានេះខ្ចប់ថង់នឹងពេញនឹងធម្មតាថង់ដែរនេះបងប្អូនពេលណាដែលយើងដាក់ថង់នៅពេញធម្មតាអញ្ចឹងយើងមើលឃើញនៅខាងក្នុងថាខាងក្នុងនឹងមានអីខ្លះអញ្ចឹងវាខ្លាចអ្នកដឹកវាឆ្ងល់ថាហេតុអីបានមានទូរស័ព្ទក្នុងនឹងយល់អត់បងប្អូនអញ្ចឹងក៏វាដូរដាក់ថង់ GNT ហើយអ្នកដឹកខ្ញុំក៏ឆ្ងល់ថាហេតុអីបានត្រូវដាក់ថង់ GNT ឲ្យបាននៅពេញហើយវាប្រាប់អ្នកដឹកខ្ញុំថាដឹកតាបានឲ្យគេទៅមិនបាច់យកលុយទេព្រោះគេបាញ់លុយមកហើយហើយអាវ៉ាន់ហ្នឹងគេឲ្យលុយមកហើយហើយវាទៅសេលេខទូរស័ព្ទវាទៅសេតម្លៃវាទៅសេទីតាំងកន្លែងដែលប្រុសដែលឲ្យម៉ូតូខ្ញុំទៅដឹកទៅឲ្យប្រុសវាហ្នឹងមកអេមធ្វើដូចអាវ៉ាន់យើងលក់ចឹងណានេះទូរស័ព្ទដែលខ្ញុំខំទិញឲ្យវាណាទិញឲ្យវាប្រើដឹងថាវាចោលវាធ្លាប់លួចខ្ញុំជាច្រើនដងខ្ញុំអនុគ្រោះឲ្យជាច្រើនដងហើយប៉ុន្តែខ្ញុំខំទិញទូរស័ព្ទល្អឲ្យវាប្រើខ្ញុំគិតថាវាកែខ្លួនខ្ញុំគិតថាវានឹងយល់នៅទង្វើល្អដែលយើងធ្វើទៅដាក់វាប៉ុន្តែវាអត់យល់ទេវាធ្វើលើសដើមវាធ្វើលើសដើមបន្ទាប់មកទៀត អាហ្នឹងពីបត់អាហ្នឹងពីរឿងទូរស័ព្ទមកតង់ណាបងប្អូនណាអញ្ចឹងខ្ញុំប្រាប់នេះណាខ្ញុំបង្ហាញផុសតាងទៀតនេះនេះតាញ៉ាំបានវាតោះខ្ញុំបង្ហាញផុសតាងទៀតចាំតិចខ្ញុំរឿងវាមួយថ្ងៃហ្នឹងគឺខ្ញុំអត់បានដេកពួនទេខ្ញុំដល់ពេលឃើញវាដល់ពេលវាធ្វើចរិតថោកទាបវាអាក្រក់ហួសថ្លែងថាមិនអាចថាមនុស្សយើងធម្មតាធ្វើបានណាខ្ញុំឃើញវានៅស្រុកស្ទងខ្ញុំចង់ស្អប់អ្នកស្រុកស្ទងទាំងអស់ទៀតណានិយាយមែនណានិយាយមែនហ្មងវាមិនដែលមានមនុស្សណាវាដល់ថ្នាក់ហ្នឹងបងប្អូននេះតាញាតបានវាអញ្ចឹងបងប្អូនមើលឲ្យ screenshot ទុកពេលដែលឃើញក្មេងនេះនៅទីណាកន្លែងណាគួរតែប្រុងប្រយ័ត្នឲ្យមែនតែនវាមិនត្រឹមតែពីបត់លួចអាវ៉ាន់នៅក្នុងផ្ទះទេវាមិនមែនបត់ត្រឹមតែលួចអាវ៉ាន់នៅក្នុងផ្ទះបរិហាគេវាថែមទាំងនាំភ្លើងចាក់ចែកចាក់ស្ករចានាំបញ្ហាឲ្យនៅខាងក្នុងផ្ទះខ្ញុំទៀតចាវាធ្វើបានគ្រប់រឿងទាំងអស់ណាបងប្អូនណាវាធ្វើបានគ្រប់រឿងទាំងអស់វាធ្វើបានគ្រប់រឿងទាំងអស់អញ្ចឹងខ្ញុំផ្ដាំជាលើកចុងក្រោយខ្ញុំផ្ដាំទៅក្មេងស្រីម្នាក់ហ្នឹងជាលើកចុងក្រោយផុសតាងខ្ញុំបានបង្ហាញអស់ហើយនៅក្នុង live ថាអ្នកឯងលួចលុយខ្ញុំដោយវិធីណាខ្លះខ្ញុំមានផុសតាងទាំងអស់អញ្ចឹងហាមឈប់ទៅបរិហាគេខ្ញុំថាខ្ញុំចោទអ្នកឯងអ្នកឯងអត់មានបានលួចលុយខ្ញុំទេតែខ្ញុំចោទអ្នកឯងណាឈប់បរិហាគេខ្ញុំហើយអ្នកណាចង់ជឿវាក៏ជឿចោះជឿប៉ុន្តែកុំមក comment ផ្ដេសផ្ដាស់នៅក្នុង account Facebook ខ្ញុំផ្ទាល់ប្រយ័ត្នខ្ញុំធ្វើការតាមវិធីច្បាប់ព្រោះមុននឹងខ្ញុំធ្វើអ្វីមួយបើមិនមានផុសតាងគឺខ្ញុំអត់ធ្វើទេព្រោះខ្ញុំរស់នៅក្នុងសង្គមខ្ញុំស្គាល់ច្បាប់ច្បាស់ខ្ញុំអត់ធ្វើអីរំលងច្បាប់ទេបើខ្ញុំអត់មានផុសតាងខ្ញុំអត់ដាក់ពាក្យបណ្ដឹងនៅសង្កាត់ថាវាជាចោលលួចលុយខ្ញុំទេមូលហេតុអីបាទខ្ញុំមានសិទ្ធិផុសរូបវាខ្ញុំអត់មានសិទ្ធិទេអត់មានសិទ្ធិទេផុសតាងខ្ញុំមានពាក្យបណ្ដឹងខ្ញុំដាក់ហើយរឿងអីខ្ញុំមិនផុសរូបគាត់បានខ្ញុំផុសមូលហេតុអីបាទខ្ញុំផុសបើអត់មូលហេតុក៏ខ្ញុំអត់ផុសទៀតដោយសារតែវារត់ចេញពីផ្ទះការប៉ັດត្រូវចាំឲ្យម្ដាយវាមកទទួលវាទៅតាមស្រួលព្រោះខ្ញុំអត់ចង់ឲ្យពេលវាចេញពីផ្ទះខ្ញុំទៅខ្ញុំអត់ចង់ឲ្យវាចេញពីផ្ទះខ្ញុំទៅជួបប្រុសវាបាត់ម៉ែវាបាត់កូនវាមករករឿងយើងអូខ្ញុំនិយាយខ្ញុំសុំទោសខ្ញុំនិយាយញាប់ពេកទៅខុសខ្លាចម៉ែវាបាត់វាទៅមករករឿងយើងណាស្រាប់មិនទាន់បើសិនជាខ្ញុំនិយាយខុសខ្លាចខ្ញុំខ្លាចម៉ែវាមករឿងយើងថាបាត់កូនគាត់ណាអញ្ចឹងបាទខ្ញុំត្រូវការឲ្យម៉ែវាមកទទួលវានៅនឹងមុខខ្ញុំជាមួយនឹងម្ដាយខ្ញុំឲ្យវាទៅតាមស្រួលប៉ុន្តែវាអត់ចាំម្ដាយវាទេវាផ្លោះវាកាត់សោតចាំងពីជាន់ដំបូលលើរហូតដល់ជាន់ក្រោមវាផ្លោះចេញតាមដំបងផ្ទះវាលមៀលតាមដំបូលផ្ទះផ្លោះតាមដំបងផ្ទះចុះមកក្រោមវាអត់ខ្លាចបាក់កងាប់ទេវាអត់ខ្លាចបាក់កងាប់ទេចាដូចខ្ញុំនិយាយតាខ្ញុំខឹងហ្នឹងណាលុយខ្ញុំអត់ស្ដាយទេតែខ្ញុំស្ដាយទឹកចិត្តដែលយើងខំលើកលែងឲ្យវាម្ដងហើយម្ដងទៀតសន្តោសបណៃឲ្យវាខ្ញុំនិយាយស្រេនណាបងប្អូនណាម្ដាយខ្ញុំអត់ទាន់ប្រើដល់ភ្នែក3ហ្នឹងឯនេះតែខ្ញុំទិញឲ្យវាប្រើខ្ញុំនិយាយចឹងហ្មងហេតុអីមិនវាមិនយល់យើងទិញឲ្យវាអត់ប្រហែល3ថ្ងៃស្រួលវាផ្ញើឲ្យប្រុសវាបានហើយខ្ញុំអត់ដឹងថាក្មេងហ្នឹងនៅក្នុងខ្លួនឬក៏ខួរក្បាលវាធ្វើអីខ្លះបងប្អូនក្អៅក្នុងយើងខោក្នុងយើងក្អៅយើងស្អាតស្អាតសិចស៊ីវាយកទៅពាក់ទាំងអស់ថតឲ្យប្រុសវាមើលវាថតប្រដាប់កេខ្មាស់របស់វាវាថតប្រដាប់កេខ្មាស់របស់វាទាំងលើទាំងក្រោមថតឲ្យប្រុសវាមើលគ្រប់គ្នាហើយប្រុសវាមិនមែនតែមួយទេចង់10 20នាក់វាចូលបកុនស្រាតឈឺនោមឈឺអាចក៏វាថតឲ្យប្រុសវាមើលដែរហើយវាថតឲ្យប្រុសវាមើលគឺថតតែក្នុងបកុននេះមិនថាបកុនកន្លែងណាឯងខ្ញុំទៅពីមស្នេហ៍ខ្ញុំយកវាទៅវាថតក្នុងបកុនពីមស្នេហ៍ខ្ញុំយកវាទៅផ្ទះប្អូនស្រីខ្ញុំវាថតក្នុងបកុនផ្ទះប្អូនស្រីខ្ញុំហើយនៅក្នុងផ្ទះវាសងំតែនៅក្នុងបន្ទប់និយាយទូរស័ព្ទវានិយាយទូរស័ព្ទមកយប់តោភ្លឺម៉ោង3ម៉ោង4ភ្លឺមិនវាដេក ម៉ោង10ម៉ាត់ដណ្ដប់ធ្លាយទៅដល់ពី10ថ្ងៃបានវាភ្ញាក់បើយើងអត់ដាស់ដាច់ខាត់គឺវាអត់ភ្ញាក់វាជាប់និយាយជាមួយទូរស័ព្ទជាប់និយាយទូរស័ព្ទមួយប្រុសវាមួយហើយមួយទៀតមួយហើយមួយទៀតវាមិនត្រឹមតានិយាយទូរស័ព្ទទេវាថតរូបអាភាសឲ្យប្រុសវាគ្រប់គ្នាទី1ទី2ខ្ញុំចាប់បានទូរស័ព្ទវាមើលរឿង sex វាសង្ងំលួចមើលរឿង sex វាលួចសង្ងំមើលរឿង sex ហើយវាថតរូបអាភាសឲ្យប្រុសវាគ្រប់គ្នាហើយធ្វើការអត់ដឹងការងារខ្លួនឯងទេប្រាក់ខែបើកពេញថ្លៃបើអត់ដាស់ទេពី10ក៏អត់ទាន់ភ្ញាក់ដែរពី10ថ្ងៃហ៎បងប្អូនណាហើយអត់ដឹងថាខ្លួនអត់ដឹងថាទូនាទីខ្លួនឯងត្រូវធ្វើអីទេណាបើអត់ដាស់ពី10ថ្ងៃក៏អត់ទាន់ភ្ញាក់ទេក៏អត់ទាន់ក្រោកទេមែនទេបងប្អូនខ្ញុំចង់និយាយចេះអានោះបងប្អូនគួរតែយល់ពីខ្ញុំថាចេះមីកូននោះវាអាក្រក់ដល់ថ្នាក់រលេចដាក់អត់មានណាហ្នឹងហើយដល់ពេលអញ្ចឹងខ្ញុំចង់ផ្គប់ជាមួយថាបើបើតាញៀនបានមើលតាញៀនបានវាមកស្ទងកំពង់ធំស្ទងកំពង់ធំដល់ពេលអញ្ចឹងដល់ពេលវាអាក្រក់ដល់ថ្នាក់ហ្នឹងវិញចង់ស្អប់ស្ទងទៅតែម្ដងហ្នឹងហើយចង់និយាយអញ្ចឹងណាហ្នឹងហើយហ្នឹងគឺខ្ញុំនិយាយលេងសើចអញ្ចឹងឯងស្អីទៀតដែលខ្ញុំត្រូវនិយាយនេះភ្លេចបាត់អស់ហើយស្អីទៀតដែលខ្ញុំត្រូវនិយាយនេះអញ្ចឹងទី1ដែលខ្ញុំចង់ផ្ដាំទៅវាព្រោះវាតាមដាន account Facebook ខ្ញុំនាងឯងឈប់ទៅបកបញ្ហាឈប់ទៅបរិហាគេឈប់ទៅនិយាយអីក៏ដោយប៉ះពាល់ជាមួយនឹងខ្ញុំទៀតណាចាគ្រប់រឿងហ្មងគ្រប់រឿងកុំប៉ះពាល់កុំផ្ដល់បញ្ហាឲ្យទៀតណាទៅហើយទៅឲ្យសុខទៅចោះតែបើប៉ះពាល់ទៀតឬក៏អ្នកណាចាប់បានថាវាទៅបរិហាគេខ្ញុំទៀតបងប្អូនយកផុសតាងមកឲ្យខ្ញុំមកយកមកសកុនជាទីពេញចិត្តជាទីគាប់ចិត្តហើយឱកាសលើកក្រោយនេះអត់អាចលើកលែងបានទេណា OK បើ OK អត់អីទេបើព្រោះអីដូចថ្ងៃមិញមាននេះអត់មានត្រូវមិនផងអ្នកដតីមកនៅជាមួយព្រោះថ្ងៃមិញមាននេះបានខ្ញុំកុំអីខ្ញុំអត់ឡាយទៀតខ្ញុំអត់សំរឿងទេរឿងវាចាប់ហើយវាចាប់ទៅក៏ប៉ុន្តែខ្ញុំអត់សំរឿងទេក៏ប៉ុន្តែខ្ញុំអត់ត្រូវឡាយទេប៉ុន្តែនេះបងប្អូនណាខ្ញុំឲ្យមើលថាហេតុអីបានខ្ញុំត្រូវឡាយអាហ្នឹងខ្ញុំចាប់បានមួយចុះអ្វីដែលខ្ញុំចាប់អត់បានតើវាមានប្រមាណទៀតខមមិនហ្នឹងទៅណាអូចូលលុបហើយក្មេងនឹងចូលលុបហើយអានេះខ្ញុំឲ្យមើលខមមិនស្ដាប់តែមួយខាងក៏មិនកើតដែរសំខាន់ហៅក្រុមគ្រួសារមកហៅក្រុមគ្រួសារមកវាដោះស្រាយទៅគេចង់បញ្ជាក់ថាហៅក្រុមគ្រួសារវាមកដោះស្រាយទៅក្រែងមកចောက်ស្គាល់ផ្ទះរបស់វាដែរតើហ្នឹងហើយវាចូលមកខមមិនអញ្ចឹងមុននឹងចូលមកខមមិនអញ្ចឹងណាបានទេទៅសួរមីលាក់ហ្នឹងហើយហើយបានទេទៅសួរចៅហ្នឹងហើយហើយបានទេទៅសួរចៅហ្នឹងហើយហើយថាមានបានលួចលុយខ្ញុំឬក៏អត់មីនោះវាបានឆ្លើយថាវាអត់បានលួចទេគឺគាត់ចោទខ្ញុំខ្ញុំអត់បានលួចទេតែបងប្អូនណាគឺអត់បានលួចទេអញ្ចឹងម្នាក់ឈ្មោះចន្ទារតនានេះជឿលើកូនចៅហ្នឹងជឿលើម្នាក់ស្រីចៅហ្នឹងថាអត់បានលួចខ្ញុំបានអត់បានលួចលុយខ្ញុំបានចូលមកខមមិនខ្ញុំអញ្ចឹងតែខ្ញុំបានផ្ញើផុសតាងទៅឲ្យមើលអស់ហើយថាលួចឬក៏មិនលួចអញ្ចឹងខ្ញុំចង់បញ្ជាក់ថា ការប៉ັດវានៅតែការប៉ັດការប៉ັດនៅតែការប៉ັດមនុស្សយើងធ្វើត្រូវហ៊ានទទួលបើមិនហ៊ានទទួលកុំធ្វើរាល់ពាក្យសម្ដីឬទង្វើត្រូវទទួលយកទាំងអស់និយាយចេញក៏ត្រូវទទួលថាខ្ញុំបាននិយាយពាក្យហ្នឹងធ្វើក៏ត្រូវទទួលថាខ្ញុំបានធ្វើបើមិនហ៊ានទៅធ្វើមិនហ៊ានកុំធ្វើបើមិនហ៊ានទទួលកុំធ្វើខ្ញុំចង់បញ្ជាក់ចឹងណាអ្នកណាក៏ដោយហើយមុននឹងតិចសមុននឹងជ្រួតជ្រាបអ្វីដែលជាមិនការពិតហើយជឿណែប្រើពិចារណាខួរក្បាលគិតបន្តិចលុយអាចាប់បានថ្ងៃចុងក្រោយហ្នឹង1 លាន 1 លាន 20 ម៉ឺន 1 លាន 20 ម៉ឺនទៅមនុស្សខ្ញុំ1 1 2 2មនុស្សខ្ញុំចូលចិត្តនិយាយចំពោះមុខអត់ចូលចិត្តនិយាយក្រោយខ្នងទេបើខ្ញុំអត់មានផុសតាងវាគ្រប់គ្រាន់ថាវាលួចលុយខ្ញុំមានទាំងអស់ខ្ញុំអត់ផុសវាខ្ញុំផុសវាជាសាធារណៈហ្នឹងកុំអីក៏អត់ផុសទៀតដោយសារតែខ្ញុំឲ្យវាចាំបដាយវាមកយកវាហេតុអីវាអត់ចាំហេតុអីបានវាផ្លោះលបងផ្ទះហេតុអីបានវាលោតពីលើផ្ទះពីជាន់ទី1មកលួចចេញពីផ្ទះកោះសោពី3កន្លែងលួចចេញពីផ្ទះហេតុអីអញ្ចឹងខ្ញុំមិនត្រូវផុសដើម្បីទប់ស្កាត់ការពារខ្លួនខ្ញុំដើម្បីកុំឲ្យថាពេលវាចេញពីខ្ញុំទៅវាមានបញ្ហាអីប៉ះពាល់ដល់ខ្ញុំខ្ញុំផុសការពារខ្លួនខ្ញុំពួកខ្ញុំបានហៅម្ដាយគេមកហើយហៅម្ដាយគេមកយកគេហើយតែគេបានហៅម្ដាយគេថាកុំឲ្យយកមកយកហើយម្ដាយគេក៏ស្រាប់គេសំកលុំមួយកូនអត់មានមកយកកូនហើយវាក៏លួចរត់បាត់ទៅអញ្ចឹងមិនខ្ញុំមិនត្រូវខ្ញុំផុសដើម្បីការពារកិត្តិយសខ្ញុំថាការពារនៅក្នុងគ្រួសារខ្ញុំថាពេលដែលវាចេញទៅមានបញ្ហាអីគឺខ្ញុំអត់ដឹងឮទេរឿងលួចលុយប្រហែលអត់សំខាន់ទេសំខាន់លើសកម្មភាពទង្វើវាធ្វើដាក់យើងអាហ្នឹងបានសំខាន់រឿងលុយដែលបាត់ហ្នឹងអត់សំខាន់ទេព្រោះធ្លាប់យកយល់វាច្រើនដងហើយដឹងថាវាលួចហើយដឹងថាលុយហ្នឹងបាត់ដោយសារវាលួចហើយបណ្ដោយឲ្យវាលួចថ្ងៃលួចបានប្រហែលលួចចោះព្រោះថ្ងៃធ្វើការអញបានដែរណាអញ្ចឹងថ្ងៃលួចបានប្រហែលក៏លួចចោះប៉ុន្តែវាហួសហេតុវាមិនមែនត្រឹមតែលួចលុយយើងទេណាវាបកផ្ដល់បញ្ហានៅក្នុងគ្រួសារយើងទៀតវាផ្ដល់បកបញ្ហានៅក្នុងគ្រួសារឲ្យខ្ញុំទៀតខ្ញុំប៊ីប្រត់ប្រាស់ជាមួយប្តីខ្ញុំដោយសារវាទៀតដោយសារវានាំភ្លើងហើយអ្នកណាក៏ដោយខ្ញុំប្រកាសបើមិនស្គាល់ខ្ញុំច្បាស់បើមិនស្គាល់ខ្ញុំច្បាស់បើមិនឃើញនឹងភ្នែកឮផ្ទាល់នឹងតិចទេកុំមកតែស្គាល់ម៉ៃជាមួយនឹងអ្នកដែលចាក់ណាខ្ញុំបញ្ជាក់អ្នកណាក៏ដោយខ្ញុំអត់មានអីពិបាកទេខ្ញុំរស់នៅស្រួលណែល្អជាមួយខ្ញុំខ្ញុំល្អជាមួយនឹងឯងណែគិតមិនល្អជាមួយខ្ញុំខ្ញុំគិតមិនល្អជាមួយនឹងឯងវិញណែឲ្យតម្លៃខ្ញុំខ្ញុំឲ្យតម្លៃណែឯងវិញខ្ញុំរស់នៅបែបស្រួលព្រោះអ្វីដែលខ្ញុំអ្វីដែលខ្ញុំត្រូវធ្វើអ្នកទាំងអស់គ្នាឃើញរាល់ថ្ងៃក្រៅពីការរកស៊ីដើម្បីរកលុយទុកចិញ្ចឹមកូនខ្ញុំឲ្យកូនខ្ញុំមានកិត្តិយសឲ្យកូនខ្ញុំមានអនាគតល្អក្រៅពីនោះដូចខ្ញុំមានត្រូវធ្វើអីផ្សេងផងអញ្ចឹងចង់ណែឯងគិតថាខ្ញុំយ៉ាងម៉េចគិតថាខ្ញុំមិនល្អយ៉ាងម៉េចគិតថាខ្ញុំមិនចេះគិតថាខ្ញុំមិនចោះបន្តគិតបន្តទៀតណាបន្តគិតបន្តទៀតប៉ុន្តែមុននឹងជឿហ្នឹងបើកខួរក្បាលឲ្យបើកប៉ណេតមើលបន្តិចថាខ្ញុំនឹងអញ្ចឹងយ៉ាងអញ្ចឹងមែនឬក៏អត់ខ្ញុំអត់លក់ទេបងប្អូនណាខ្ញុំសូមផ្អាកលក់ពី2ថ្ងៃសិនតម្រាំតែខ្ញុំសម្រួលការងារនៅក្នុងផ្ទះបានព្រោះតែអញ្ចឹងគេគឺវល់អវ៉ាន់កអវ៉ាន់ អញ្ចឹងខ្ញុំសូមអត់លក់ពី3ថ្ងៃសិនណាតម្រាំតាហើយណាមួយឥឡូវគឺខ្ញុំមានការងារថ្មីរបស់ខ្ញុំត្រូវធ្វើទៀតអញ្ចឹងខ្ញុំរវល់ការងារខាងក្រៅផ្ទះខ្ញុំទៀតចាអញ្ចឹងខ្ញុំសូមផ្អាកសិនកំងក្នុងឆាទៅម៉ាក់ខ្ញុំក៏អ្នកចាត់ចែងចាមានអ្នកចាត់ចែងខ្ញុំគ្រាន់តែផ្ដាំថាអ្នកទី3អ្នកទី4អ្នកទី5គ្រាន់តែស្ដាប់សម្ដីអ្នកទី2ហើយមកម៉ៃថាអ្នកទី1នឹងអាក្រក់ដូចអ្នកទី2និយាយតាមអ្នកឯងជឿតាមអ្នកឯងគិតតែកុំឲ្យខ្ញុំដឹងតែខ្ញុំដឹងខ្ញុំតបស្នងទៅអ្នកឯងឲ្យស័ក្តិសមនឹងអ្វីដែលអ្នកឯងគិតមិនល្អចំពោះខ្ញុំព្រោះអ្វីដែលអ្នកឥឡូវខ្ញុំត្រូវផ្ដាំទៅនឹងចូលមើល live ខ្ញុំអញ្ចឹងខ្ញុំត្រូវតែផ្ដាំឲ្យច្បាស់ត្រូវតែស្ដាប់សម្ដីខ្ញុំហើយយកទៅគិតខ្ញុំផ្ដាំណែក្នុង live ព្រោះខ្ញុំឃើញ account ណែចូលមើលខ្ញុំ live ទី1ខ្ញុំអត់បានគិតអាក្រក់ចំពោះណែឯងទី2ខ្ញុំអត់បានដែរនិយាយអាក្រក់ពីណែឯងទី3ខ្ញុំអត់ដែរបំពានអ្នកឯងទី3ខ្ញុំអត់បានបំពានអ្នកឯងទី4ខ្ញុំអត់បានមិនគោរពអ្នកឯងអ្វីដែលត្រូវខ្ញុំធ្វើចំពោះណែឯងខ្ញុំធ្វើអស់ហើយតែបើណែឯងគិតថាខ្ញុំអាក្រក់ឬក៏ជឿអ្នកសម្ដីទី3ទៅនិយាយថាខ្ញុំអាក្រក់ណែឯងបន្តការគិតនឹងតទៅទៀតហើយជឿទៀតហើយកុំឆ្ងល់ថាហេតុអីខ្ញុំប្លែកកុំឆ្ងល់ថាហេតុអីបានខ្ញុំអញ្ចឹងកុំឆ្ងល់ខ្ញុំធ្វើឲ្យស័ក្តិសមនឹងទង្វើណែឯងធ្វើដាក់ខ្ញុំវិញដូចគ្នាអូខេជីងចេះតែកេងឡើយស្អែកជាប់ការងារទៀតនេះមួយថ្ងៃទៀតហើយអានេះគ្រាន់តែរឿងណា 50% នៃរឿងដែលកើតឡើងក្នុងផ្ទះខ្ញុំដែលខ្ញុំនិយាយប្រាប់អ្នកទាំងអស់គ្នានៅ50ទៀតបើអ្នកទាំងអស់គ្នាស្រាប់អា50ទៀតហ្នឹងហួសចិត្តហួសថ្លៃហ្មងប៉ាវមេឃហ្មងមិនបានពីក្មេងនឹងវាដល់ថ្នាក់ហ្នឹងតែ50ទៀតនិយាយអត់បានខ្ញុំអត់និយាយខ្ញុំនិយាយតែ50ទេចាខ្ញុំនិយាយមួយថ្ងៃនេះខ្ញុំនិយាយតែ50ទេណា50ទៀតខ្ញុំអត់បាននិយាយទេព្រោះនិយាយអត់កើតអញ្ចឹងអត់និយាយតែបើអ្នកទាំងអស់គ្នាលឺសាច់រឿងទាំងអស់ 100% ហ្មងណាបើអ្នកទាំងអស់គ្នាហួសចិត្តហ្មងឆ្ងាយហ្មងហើយអ្នកតែស្ករមួយចំនួនណាអ្នកតែស្ករអ្នកខ្សែជាមួយចោចូលមើល Facebook ហ្នឹងឲ្យដេកស្ដាប់ពិចារណាផងណាអ្នកតែស្ករជាមួយនឹងអ្នកចាក់ខ្សែជាមួយនឹងចោចូលមកស្ដាប់ការ live ហ្នឹងឲ្យពិចារណាដេកគិតមួយសារទៀតតែហេតុអីបានអ្នកឯងយកខ្លួនមកបៀតបៀនជាមួយនឹងចាក់ខ្សែជាមួយនឹងតែស្ករជាមួយនឹងចោហេតុអីបានអ្នកឯងត្រូវធ្វើអញ្ចឹងស្ដាប់ឲ្យពិចារណាយកទៅដេកគិតមួយសារទៀតហេតុអីបានអ្នកឯងត្រូវធ្វើអញ្ចឹងហើយអ្វីដែលខ្ញុំត្រូវនិយាយខ្ញុំនិយាយអស់ហើយបងប្អូនណាផុសតាងក៏មានសពគ្រប់បែបយ៉ាងគឺខ្ញុំបានធ្វើអស់ហើយអញ្ចឹងបើសិនជាក្មេងហ្នឹងចេញពីផ្ទះខ្ញុំទៅហើយវាមិនព្រមទៅសុកវានៅតែផ្ដល់បញ្ហាឲ្យខ្ញុំទៀតអ្នកណាក៏ដោយឲ្យតែមានផុសតាងថាវាទៅធ្វើស្អីពីក្រោយខ្នងខ្ញុំទៀតផាសឲ្យខ្ញុំមានសគុណជាទីកប់ចិត្តខ្ញុំមានសគុណជាទីពេញចិត្តណាហើយសែវមុខវាຕົកទៅចាក់ញៀនបានវានៅខ្ញុំឃើញវានៅតាណាកុំទទួល ព្រោះវាមិនមែនត្រឹមតែចេះលួចមួយមុខទេវាចេះសុខគ្រប់បែបយ៉ាងទាំងអស់ស្អីក៏វាចេះដែរមិនមែនចេះតែលួចទេណាគ្រាន់តែខ្ញុំផ្ដាំតែប៉ុណ្្នឹងអានិយាយរឿងចាក់ប្តីប្រពន្ធមិនសំខាន់ទេរឿងចាក់រឿងប្តីប្រពន្ធអត់សំខាន់ណាវាអត់មានសមត្ថភាពណាមកចាក់ប្តីប្រពន្ធខ្ញុំបានទេព្រោះប្តីខ្ញុំក៏មានការគិតខ្ញុំក៏មានការគិតអត់មានរឿងក្មេងទៅកើតពីម្សិលមិញមកចាក់ប្តីប្រពន្ធខ្ញុំបានទេប៉ុន្តែគឺវាធ្វើនេះគឺជាគេហៅអីគេចរិតហើយនឹងទង្វើដែលវាមិនគួរនឹងធ្វើគេហៅថាជាចរិតមួយដែលគួរឲ្យខ្ពើមស្អប់ខ្ពើមមិនគួរណាត្រូវធ្វើតែវាធ្វើបានគ្រប់រឿងវាធ្វើបានគ្រប់រឿងអបងខ្ញុំលក់តែធម្មតាតាខ្ញុំលក់តែធម្មតាខ្ញុំលក់តែខ្ញុំលក់សាប៊ូខ្ញុំលក់អវ៉ាន់ខ្ញុំធម្មតាប៉ុន្តែឥឡូវខ្ញុំសុំផ្អាកលក់សិនដោយសារអីដោយសារខ្ញុំរកបុគ្គលិកមកសិនណាបងណាដោយសារតែអត់មានអ្នកឆ្លើយឆាដោយសារមួយរយៈនេះគឺភ្ញៀវបុកកំងទិញច្រើនដោយសារតែខ្ញុំលក់ដាច់ហ្នឹងហើយបានវាលួចលុយខ្ញុំបានច្រើនបានវាលួចខ្ញុំអត់ដឹងវាលួចម្ដង25បងអីចឹងបងប្អូនគិតមើលចាដោយសារតែខ្ញុំភ្ញៀវច្រើនបានវាលួចខ្ញុំអត់ដឹងហើយដោយសារកូនហ្នឹងវាគិតថាអញ្ចេះវាគិតថាប្រហែលជានៅក្នុងផ្ទះខ្ញុំហ្នឹងណាអត់វាអត់បានវាគិតថាប្រហែលជានៅក្នុងផ្ទះខ្ញុំហ្នឹងណារស់នៅអត់វាអត់បានច្រឡំតិចហើយអូនមីអូនច្រឡំតិចហើយបយអេបព្រោះខ្ញុំតាំងពីបាតដៃទៅទេរហូតមកដល់ថ្ងៃនេះអត់ដែលមានវត្តមានឯងនៅក្នុងជីវិតខ្ញុំបានខ្ញុំរស់កើតទេណាចង់ប្រាប់ប៉ុណ្ណឹងចឹងកុំធ្វើអីមានអំនួតលើខ្លួនឯងគិតថាគេអត់អញអត់បានចឹងអញចង់កោគេមិនអញចង់ក្លុកគេមិនក៏បានអត់ទេសូមអធិស្ឋានណាបងប្អូនណាសូមអធិស្ឋានបងប្អូនណារឿងនេះខ្ញុំអត់នេះទេព្រោះមួយថ្ងៃនេះខ្ញុំអត់បានគេងទេដូចយប់មិញមកយប់ទៅភ្លឺខ្ញុំគេងបានដល់ម៉ោងគត់បើកភ្នែកមកដឹងខ្លួនទៅរកវាដឹងថាវាលួចផ្លោះពីលបងផ្ទះទៅបាត់ចាហើយអ្នកដែលតែស្កជាមួយហ្នឹងណាអ្នកដែលចាក់ខ្សែជាមួយហ្នឹងណាខ្ញុំបានបង្ហាញផុសតាងមីលាក់ហ្នឹងធ្វើដាក់ខ្ញុំមិនខ្លះខ្ញុំបានបង្ហាញអស់ហើយណាហើយបើកភ្នែកបើកប៉ណេតមើលផងណាហើយជ្រាបដល់ខួរគិតខ្លះផងគិតតិចហើយដែរបានត្រូវចាក់ខ្សែជាមួយមនុស្សប្រភេទហ្នឹងមកដល់ថ្ងៃហ្នឹងហើយម៉ោងហ្នឹងហើយវានៅតែលៀបពណ៌យើងថាយើងចោតវាបានលួចយើងហងគាត់ផុសហ្នឹងគាត់ចោតខ្ញុំអេវាឆ្លៀតទៅអញ្ចឹងបានទេខ្ញុំផុសរូបវាថ្ងៃមិញហ្នឹងណាខ្ញុំផុសការពារអ្នកនៅក្នុងផ្ទះខ្ញុំផុសការពារខ្លួនខ្ញុំដែរណាកុំឲ្យវាចេញទៅជួបប្រុសវាមានបញ្ហាអីវាមកចោតថាវាចេញពីផ្ទះយើងមានបញ្ហាឥឡូវខ្ញុំបានបង្ហាញផុសតាងអស់ហើយឥឡូវខ្ញុំបានបង្ហាញផុសតាងអស់ហើយណាចាអត់មានចេះតែផុសទេចោលថាចោលល្អថាល្អអាក្រក់ថាអាក្រក់មិត្តភ័ក្តិក៏ដូចគ្នាអញ្ចឹងដែរណាបងប្អូនណាមិត្តភ័ក្តិក៏អញ្ចឹងដែររាប់អានគ្នាបានអាស្រ័យទៅលើគេហៅថាសន្តានហើយនឹងនិស័យវាស្ទៀងគ្នាមិត្តភ័ក្តិរាប់អានគ្នាបានណាអាស្រ័យលើនិស័យវាស្ទៀងគ្នាបានអាចរាប់អានគ្នាបាន។ និស័យដូចគ្នាបានអាចរាប់អានគ្នាបាននិស័យខុសគ្នាគឺអត់អាចរាប់អានគ្នាបានទេមួយឆ្វេងមួយស្ដាំបងប្អូនយល់ខ្ញុំនិយាយអត់មនុស្សនិស័យដូចគ្នាបានវាត្រូវគ្នាបើនិស័យខុសគ្នាវាអត់អាចត្រូវគ្នាបានទេអញ្ចឹងអ្នកដែលមាននិស័យត្រូវគ្នាល្អុកល្អឿនជាមួយមីចៅដែលលួចលុយខ្ញុំហ្នឹងណាវានិស័យដូចគ្នាបានវាល្អុកល្អឿនមួយគ្នាកើតបើនិស័យវាខុសគ្នាវាអាចល្អុកល្អឿនមួយគ្នាកើតទេណាខ្ញុំផ្ដាំអ្នកឯងល្អុកល្អឿនមួយមីចៅដែលលួចលុយចេញពីក្នុងផ្ទះខ្ញុំទៅហ្នឹងណាបើអ្នកឯងមិននិស័យដូចវាទេអ្នកឯងអាចល្អុកល្អឿនមួយវាបានទេអូខេឥឡូវបងប្អូនខ្ញុំបិទ live ប៉ុណ្្នឹងសិនណាអញ្ចឹងអ្វីដែលខ្ញុំត្រូវជំរាបខ្ញុំជំរាបប៉ុណ្្នឹងអស់ហើយចាហើយការលក់ដូរចាប់ពីស្អែកទៅខាងស្អែកខ្ញុំនឹងសម្រួលស្ថានភាពនៅក្នុងផ្ទះខ្ញុំឲ្យស្រួលបួហើយខ្ញុំនឹងលក់ដូរធម្មតាខ្ញុំគ្រាន់តែបញ្ជាក់ជូនបងប្អូនថាលេខវេលុយគឺខ្ញុំមានតែមួយទេ093828396វេលុយតាមវិញឬក៏ True Money ឬក៏ E Money តែបើសិនជាលេខកូដ ABA បងប្អូនវាយលេខកូដចូលទៅហើយចាគេដាក់ឈ្មោះលោតមកថាត្រេងផល្លាចាំបងប្អូនវេលុយមកឲ្យខ្ញុំតែបើមិនមែនត្រេងផល្លាទេបងប្អូនដាច់ខាតកុំវេមកឲ្យសោះចាព្រោះឥឡូវមនុស្សនេះគឺធ្វើឲ្យខ្ញុំខ្លាចមនុស្សណាបងប្អូនណាមនុស្សនេះគឺធ្វើបង្រៀនឲ្យខ្ញុំខ្លាចមនុស្សអញ្ចឹងខ្ញុំអត់ដឹងថាបុគ្គលិកមកក្រោយហ្នឹងមាននិស័យដូចវាអត់ទេខ្ញុំអត់ដឹងទេតែយើងក៏មិនអាចចោទគេបានដែរអ្វីដែលសំខាន់គឺយើងត្រូវប្រុងប្រយ័ត្នដោយខ្លួនឯងយើងត្រូវចេះប្រុងប្រយ័ត្នដោយខ្លួនឯងអញ្ចឹងមុននឹងដែលគួរតែខ្ញុំប្រុងប្រយ័ត្នហ្នឹងបងប្អូនគួរតែប្រុងប្រយ័ត្នដូចគ្នាកុំឲ្យប៉ះចោលទៀតមុននឹងវេលុយបងប្អូនត្រូវសួរមកខាងខ្ញុំឲ្យច្បាស់ថាលេខមួយណាហើយ ABA បើមិនមែនជាឈ្មោះត្រេញផល្លាទេបងប្អូនដាច់ខាតកុំវេឲ្យបងប្អូនវេទៅ account ចោលទៀតហើយហើយឬក៏បងប្អូនណាដែលចាបើសិនជាបុគ្គលិកខ្ញុំមកធ្វើការឲ្យខ្ញុំកាន់ឆាតខ្ញុំបញ្ជាឲ្យបងប្អូនវេលុយមកមិនមែនលេខខ្ញុំឬក៏វេចូលកុង ABA មកមិនមែនកុង ABA ខ្ញុំបងប្អូនតាក់ទងមកខ្ញុំពឹបស្រួលខ្ញុំដោះស្រាយណាបងប្អូនណាខ្ញុំសូមលើកម្រាមដៃ10មានតែបងប្អូនទេដែលជួយខ្ញុំបងប្អូនដែលទិញអវ៉ាន់ខ្ញុំបើសិនជាមានក្មេងដែលផ្ញើលេខទូរស័ព្ទមិនមែនលេខខ្ញុំឬក៏ ABA មិនមែនកុងខ្ញុំឲ្យបងប្អូនផ្ញើលុយមកបងប្អូនត្រូវតាក់ទងមកខ្ញុំជាបន្ទាន់ត្រូវតែតាក់ទងមកខ្ញុំជាបន្ទាន់ដើម្បីឲ្យខ្ញុំដោះស្រាយការងារហ្នឹងណាចាអញ្ចឹងមានតែបងប្អូនទេដែលអាចជួយខ្ញុំលឿនបានបំផុតព្រោះខ្ញុំឆាតច្រើនឆាតខ្ញុំគឺច្រើនហើយក្មេងដែលវាកាន់ឆាតខ្ញុំវាចេះលួចលុយចេញពីក្នុងឆាតខ្ញុំហើយវាលុបឆាតបងប្អូនចោលអត់ឲ្យខ្ញុំឃើញទេហើយអញ្ចឹងឆាតដែលឆាតមកភ្ញៀវដែលឆាតមកខ្ញុំរាល់ថ្ងៃនេះគឺច្រើនអញ្ចឹងមានតែភ្ញៀវផ្ទាល់ទេដែលអាចផាសព័ត៌មានមកខ្ញុំលឿនឲ្យខ្ញុំដោះស្រាយការងារនឹងលឿនអញ្ចឹងបើសិនជាមានករណីមានក្មេងអ្នកដែលគាត់ធ្វើការឲ្យខ្ញុំក្រោយៗទៀតផ្ញើលេខទៅខុសឲ្យបងផ្ញើលុយមកលេខខុសឬក៏ឲ្យបងផ្ញើកុង ABA មកមិនមែនឈ្មោះត្រេញផល្លាទេបងប្អូនកុំផ្ញើលុយមកណាបងប្អូនណាចាកុំឲ្យចោលវាមានឱកាសតែវាធ្លាប់លួចបានវាលួចហើយបងបើវាលួចអត់បានម្ដងវាឈប់លួចហើយណាបងណាបងចង់ទិញតែបងចូលឆាតសូមអធិស្ឋានបងថ្ងៃនេះខ្ញុំសូមសម្រាប់មួយថ្ងៃណាបងណាចាព្រោះខ្ញុំអត់បានដេកមកយប់តោភ្លឺទេខ្ញុំបានដេកប្រហែលថ្ងៃមកហើយដោយសាររឿងហ្នឹងចឹងខ្ញុំសូមអធិស្ឋានណាបងណាបងចូលទិញនៅក្នុងឆាតបងចូលទិញនៅក្នុងឆាតពេលស្អែកខាងស្អែកខ្ញុំរៀបចំនៅក្នុងផ្ទះខ្ញុំស្រួលខ្ញុំនឹងឡាយលក់ធម្មតាវិញចាខ្ញុំនឹងឡាយលក់ធម្មតាវិញចាហើយខ្ញុំចង់បញ្ជាក់ណាអ្នកដែលមកធ្វើការជាមួយខ្ញុំបើអត់មានភាពស្មោះត្រង់នៅក្នុងខ្លួនទេកុំមកតែបើសិនជាមកហើយមិនមានភាពស្មោះត្រង់ឲ្យខ្ញុំចាប់បានខ្ញុំចង់បញ្ជាក់ថាកុំថាខ្ញុំចិត្តដាច់ឬក៏ខ្ញុំចិត្តអាក្រក់ខ្ញុំអត់ផ្ដល់ឱកាសខ្ញុំអត់លើកលែងឲ្យអ្នកណាដែលគាត់ធ្វើខុសទៀតទេខ្ញុំជំរាបជាតិសាធារណៈអ្នកណាក៏ដោយឲ្យតែចូលខ្លួនមកធ្វើការជាមួយនាងខ្ញុំមានភាពមិនស្មោះត្រង់ចេះលួចចេះធ្វើសពគ្រប់បែបយ៉ាងដែលមិនល្អដាក់ក្នុងគ្រួសារខ្ញុំធ្វើទៅតាមច្បាប់ហើយខ្ញុំឲ្យច្បាប់ដោះស្រាយហើយណាខ្ញុំបញ្ជាក់ចឹងហ្មងខ្ញុំឲ្យច្បាប់អ្នកដោះស្រាយមនុស្សយើងរស់នៅក្នុងសង្គមណាមិនថាមិត្តភាពមនុស្សជុំវិញខ្លួនមិនថាមិត្តភាពមិត្តភ័ក្តិមិនថាមិត្តភាពបងប្អូនស្នេហាប្តីប្រពន្ធមិត្តភាពអីក៏ដោយអ្វីដែលសំខាន់គឺភាពស្មោះត្រង់ អ្វីដែលសំខាន់គឺភាពស្មោះត្រង់ជាគោមួយដែលនាំយើងទៅរកភាពជោគជ័យហើយជាគោមួយដែលរក្សាចំណងមិត្តភាពជាគោមួយដែលផ្ដល់កិត្តិយសឲ្យយើងបំផុតយើងមានកិត្តិយសបំផុតមនុស្សដែលស្មោះត្រង់តើតាណែឯងអត់សូវឆ្លាតណែឯងរៀងភ្លើតិចមែនប៉ុន្តែណែឯងស្មោះត្រង់ណែឯងមានគោរឹងមាំនៅក្នុងខ្លួនថាណែឯងជាមនុស្សស្មោះត្រង់គេនៅតែឲ្យតម្លៃណែឯងណែឯងនៅតែមានតម្លៃតើតាណែឯងរៀងភ្លើរៀងល្ងងមិនក៏ដោយណែឯងនៅតែមានតម្លៃរបស់ណែឯងព្រោះណែឯងស្មោះត្រង់អូខេអញ្ចឹងខ្ញុំអរគុណជំរាបលាបងប្អូនត្រឹមហ្នឹងសិនស្អែកខាងស្អែកចាខ្ញុំរៀបចំស្ថានភាពនៅក្នុងផ្ទះខ្ញុំបានហើយយើងជួបគ្នាការលក់ដូរធម្មតាណាបងប្អូនណាថ្ងៃនេះខ្ញុំគ្រាន់តែមកពីជំរាបចាពីចៅដែលគាត់លួចលុយខ្ញុំចេញពីផ្ទះខ្ញុំនឹងទៅទេហើយកុំឆ្ងល់ថាមូលហេតុអីបានខ្ញុំផុសដោយសារអញ្ចឹងខ្ញុំបានរៀបរាប់អស់ហើយចាផុសតាងក៏ខ្ញុំបានបង្ហាញអស់ហើយដែរចាចឹងអរគុណច្រើនជំរាបលាសុបិនល្អអ្នកទាំងអស់គ្នាហើយកុំភ្លេចចាអ្នកដែលក៏អត់មាន friend មួយនេះខ្ញុំកុំភ្លេច follow account នេះខ្ញុំអ្នកមួយទាំងអស់គ្នាតិចទៀតខ្ញុំមានអ្វីដែលថ្មីការងារដែលថ្មីជោគជ័យមួយកម្រិតទៀតចាខ្ញុំនឹងបង្ហាញទៅអ្នកទាំងអស់គ្នាឲ្យបានឃើញទាំងអស់គ្នាណាចាអញ្ចឹងកុំភ្លេច follow account នេះខ្ញុំអ្នកមួយទាំងអស់គ្នាអរគុណបាយបាយ។